នៅក្នុងពិធីអបអរសាទរទិវាអប់រំកាយថ្នាក់ខេត្តលើកទី5នៅខេត្តតាកែវក្រមប្រធានបទអប់រំកាយជាមូលដ្ឋានគ្រឹះនៅកីឡានាថ្ងៃអង្គារទី1ខែមេសាឆ្នាំ2025នេះឯកឧត្តមកែបប៊ុនខៀងរដ្ឋលេខាធិការក្រសួងអប់រំយុវជននិងកីឡាបានមានប្រសាសន៍ថាការរៀបចំទិវានេះឡើងដើម្បីបំផុសសកម្មភាពអប់រំកាយនិងកីឡាដល់សិស្សានុសិស្សនៅតាមសាលារៀននិងប្រជាពលរដ្ឋនៅតាមសហគមន៍ឲ្យចូលរួមហាត់ប្រាណនិងលេងកីឡាឲ្យបានគ្រប់គ្រប់គ្នាស្របតាមពាក្យស្លោកពលរដ្ឋម្នាក់លេងកីឡាមួយប្រភេទយ៉ាងតិចប្រចាំជីវិត។ឯកឧត្តមបានបន្តផងដែរថាដើម្បីលើកកម្ពស់វិស័យអប់រំកាយកាន់តែប្រសើរក្រសួងអប់រំយុវជនកីឡាបានដាក់បញ្ចូលមុខវិជ្ជាអប់រំកាយនិងកីឡាទៅក្នុងកម្មវិធីសិក្សានៅថ្នាក់បឋមសិក្សាដើម្បីសិស្សមានទម្លាប់លេងកីឡាពីថ្នាក់មូលដ្ឋានទៅព្រោះកីឡានាំមកនូវសុខភាពសាមគ្គីភាពបង្កើនប្រាជ្ញាស្មារតីចងចាំល្អនិងភាពសប្បាយរីករាយរួមគ្នាក្នុងសង្គមផងដែរឆ្លៀតក្នុងឱកាសនោះឯកឧត្តមកែប៊ុនខៀងក៏បានអំពាវនាវដល់ថ្នាក់ដឹកនាំមន្ទីរអប់រំខេត្តបន្តបំផុសចលនាកីឡាក្រៅម៉ោងឲ្យបានទូលំទូលាយនិងគាំទ្រចូលរួមសកម្មភាពអប់រំកាយនិងកីឡានៅតាមសាលារៀននានាដើម្បីសម្រេចគោលដៅនៃជាតិមានសុខភាពល្អសហការល្អនិងអភិវឌ្ឍចីរភាព។